បាទសូមជម្រាបសួរអាដាមបាទជម្រាបសួរបាទបាទអាដាមលើកថាអាដាមកំពុងតែជាប់ប្រជុំផងឥឡូវនេះអាដាមអាចជម្រាបជូនបានទេប្រជុំនៅឯណាជាមួយណាហើយនិយាយពីអ្វីបាទជាដំបូងបាទបើសិនជាអាចនិយាយបានបាទប្រជុំជាមួយនឹងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងបន្តិចទៀតនេះខ្ញុំនឹងទៅសហរដ្ឋអាមេរិកដើម្បីជួបជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមានលោកសីមូសុខួរអនុប្រធានមានលោកអេងចៃអៀងអនុប្រធានហើយមានសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ជាងតកដាលដែលយើងនឹងប្រជុំបានបាទអាដាមកំពុងតែជួបអ្នកគាំទ្រគណៈបកសង្គ្រោះជាតិហើយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទៀតនៅស្រុកអាមេរិកនេះគឺគណៈកម្មការអចិន្ត្រៃយ៍តើការប្រជុំនេះនឹងនិយាយអំពីអ្វីហើយកំណត់ផែនការថ្មីយ៉ាងខ្លះហើយអាដាមបាទនិយាយពីជំហររបស់យើងដែលយើងត្រូវបញ្ជាក់ឲ្យច្បាស់ថាយើងមិនចាញ់បោកហ៊ុនសែនមិនទៅល្ងង់ទៅធ្វើតាមការញុះញង់របស់គាត់ឲ្យយើងបែកគ្នាឲ្យសំរងស៊ីបែកពីក្រុមសុខាក្រុមសុខាបែកពីសំរងស៊ីគឺអត់តតសោះសំរងស៊ីក្រុមសុខាជាមនុស្សតែមួយហើយនៅតែជាមនុស្សតែមួយជានិច្ចបាទប្រជុំអំពីជំហររឿងមន់សម្ព័ន្ធភាពឃើញអាដាមបាននិយាយនៅដាក់ Facebook ដែរថាគណៈបកប្រជាជនកម្ពុជាកំពុងតែបំបែកបំបាក់សម្ព័ន្ធភាពនេះឥឡូវនេះដោយសារលោកកម្មសខាក៏មិនទាន់និយាយបានជាមួយអាដាមដំណាក់ដំណងគ្នាបានទេតើអ្វីជាកត្តាចម្បងដែលជំរុញអាដាមមានទំនុកចិត្តទៅលើលោកកម្មសខាសម្ព័ន្ធភាពនេះរឿងមន់នោះបាទយើងចង់មិនចង់លោកកឹមសុខាជាចំណាប់ខ្មាំងរបស់ហ៊ុនសែនលោកហ៊ុនសែនគាត់រៀបរៀងគាត់ដាក់កម្រិតចំពោះសេរីភាពលោកកឹមសុខាហើយគាត់បានប្រាប់ឲ្យយើងដឹងថាគាត់នឹងដោះលែងលោកកឹមសុខាលុះត្រាតែលោកកឹមសុខាបែកពីសំរងស៊ីលុះត្រាតែលោកកឹមសុខាបំភ្លេចចោលគណៈបកសង្គ្រោះជាតិលុះត្រាតែលោកកឹមសុខាទៅបង្កើតគណៈបកថ្មីមួយឬក៏លោកកឹមសុខាទៅដឹកនាំគណៈបកសិទ្ធិមនុស្សដែលពីដើមបានច្បាច់ចូលគណៈបកសំរងស៊ីចេញជាគណៈបកសង្គ្រោះជាតិទៅហើយប៉ុន្តែលោកហ៊ុនសែនចង់ឲ្យលោកកឹមសុខាវិលត្រឡប់ទៅរកគណៈបកសិទ្ធិមនុស្សវិញឬមួយក៏បង្កើតគណៈបកថ្មីមួយមានន័យថាពេលនោះគណៈបកសង្គ្រោះជាតិនឹងបែកបាក់គ្នានឹងហើយបំណងរបស់លោកហ៊ុនសែនដែលយើងមិនត្រូវធ្វើតាមថាបាទឃើញថាគណៈបកសិទ្ធិមនុស្សនេះក៏បានបញ្ជូនឈ្មោះទៅក្រសួងមហាផ្ទៃដែរអាយដាមបញ្ហាមួយទៀតអ្វីដែលជាបញ្ហាសំខាន់នៅពេលនេះដោយអាយដាមមានប្រសាសន៍អញ្ចឹងគឺថាលោកហ៊ុនសែនចង់បំបែកបំបាក់រវាងសម្ព័ន្ធភាពជាមួយអាយដាមហើយអាយដាមថាលោកកឹមសុខាគឺជាចំណាប់ខ្មាំងបើសិនជាដោះលែងលោកកឹមសុខាលុះត្រាទៅបើកបកថ្មីអីអញ្ចឹងចិត្តដើមអាយដាមដឹងព័ត៌មាននឹងពីណាមកបាទខ្ញុំដឹងពីព្រោះហ្នឹងវាច្បាស់ជាអញ្ចឹងយើងដឹងថាលោកហ៊ុនសែនហ្នឹងគឺគាត់ចង់បំបែកគណៈបកសង្គ្រោះជាតិហ្នឹងតាំងពីយូរយាងណាស់មកហើយហើយគណៈបកសង្គ្រោះជាតិហ្នឹងគឺជាគ្រោះថ្នាក់សម្រាប់របបគាត់ដរាបណាអ្នកប្រជាធិបតេយ្យរួបរួមគ្នាគឺគាត់ត្រូវតែចាញ់អញ្ចឹងហើយបានគាត់ធ្វើម៉េចធ្វើឲ្យយើងបែកពីគ្នាហើយហ្នឹងជាបញ្ហាទី1បញ្ហាទី2ហ្នឹងគាត់កំពុងតែរងសម្ពាធពីសហភាពអឺរ៉ុបសហភាពអឺរ៉ុបក៏តម្រូវឲ្យសែនបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបើមិនធ្វើយ៉ាងដូចនេះទេនឹងបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA អញ្ចឹងហើយបានលោកហ៊ុនសែនគាត់ចង់បន្លំគាត់ទៅប្រាប់សហគមន៍អឺរ៉ុបថាកុំចាំបាច់ទៅទៀមទាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញធ្វើអ្វីគណៈបកសង្គ្រោះជាតិនឹងកំពុងតែបែកបាក់ខ្លួនឯងទៅហើយអញ្ចឹងហើយបានលោកហ៊ុនសែននឹងគាត់ខំណាស់ឥឡូវហ្នឹងគាត់ចង់បបែកយើងគឺតាំងពីយូរហើយប៉ុន្តែឥឡូវនេះវាមានសម្ពាធពីសហភាពអឺរ៉ុបធ្វើម៉េចឲ្យគណៈបកសង្គ្រោះជាតិឲ្យលទ្ធិប្រជាធិបតេយ្យនឹងដំណើរការឡើងវិញមុនថ្ងៃ12ខែធ្នូនៅសល់តែ2អាទិត្យទៀតទេបាទអាដាមមុននឹងចូលពីសម្ពាធ EBA ឬក៏ការផ្លាស់ប្ដូរជំហររបស់លោកហ៊ុនសែនទាក់ទងនឹងការឆ្លើយតបមកសារមរិទ្ធនេះខ្ញុំចង់ជម្រាបសួរអាដាមបន្ថែមបន្តិចទៀតទាក់ទងទៅនឹងការបំបាយបំបាក់នេះអាដាមបើសិនជាក្នុងករណីអាដាមក៏មានប្រសាសន៍ដែរថាលោកហ៊ុនសែនធ្វើម៉េចក៏ដោយដើម្បីធ្វើម៉េចបំបាយបំបាក់សម្ព័ន្ធភាពនេះឲ្យបានបើសិនជាក្នុងករណីការសម្រេចគោលដៅរបស់លោកហ៊ុនសែនមិនបំបាច់បានមែនហើយអាដាមនៅតែចូលទៅកម្ពុជាមិនបានវិញតើយ៉ាងម៉េចទៅវិញនៅធ្វើអ្វីទៀតបាទខ្ញុំអត់ជឿតតែសោះថាលោកហ៊ុនសែនបំបែកគណៈបកសង្គ្រោះជាតិបាន
ជាពិសេសបំបែកក្រុមសុខាពីសំរងស៊ីបានមែនมันអាចទៅរួចទេប្រហែលអាចយកមនុស្សម្នាក់ពីរអ្នកអីអញ្ចឹងទៅវាប៉ិតវាអត់មានសារៈសំខាន់អ្វីទេតែចំពោះក្រុមសុខាខ្លួនឯងចំពោះសំរងស៊ីខ្លួនឯងគឺมันអាចបំបែកយើងទាំងពីរអ្នកបានទេបាទអាដាមបញ្ហាដែលធំមួយទៀតគឺជាការផ្លាស់ប្ដូរជាលើកទី1ផ្លាស់ប្ដូរចំហដល់លោកហ៊ុនសែនឆ្លើយតបទៅលិខិតរបស់លោកDonald Trump ដែលទាមទារឲ្យកម្ពុជានឹងគោរពនៅអភិបាលកិច្ចវិញស្ដារលទ្ធិប្រជាធិបតេយ្យវិញហើយថ្ងៃនេះគឺលោកហ៊ុនសែនបានឆ្លើយតបតែម្ដងថានឹងបញ្ជូនអ្នកការទូតរបស់ខ្លួនសហការរីករាយជាមួយអាមេរិកដើម្បីស្ដារទំនាក់ទំនងល្អទាំងប្រទេសទាំងពីរឡើងវិញហើយនឹងប្រជាធិបតេយ្យឡើងវិញតើការផ្លាស់ប្ដូរជំហររបស់លោកហ៊ុនសែននៅពេលនេះដល់មើលឃើញយ៉ាងណាដែរបាទលោកហ៊ុនសែនកំពុងតែភ័យមួយទៀតភ័យរឿងប្រព័ន្ធអនុគ្រោះពន្ធពីសហរដ្ឋអាមេរិកពីអឺរ៉ុបពីសហភាពអឺរ៉ុបគេហៅថា EBA ពីសហរដ្ឋអាមេរិកគេហៅថា GSP General System of Preferences ហើយមកដាច់ EBA ផងដាច់ GSP ផងគឺលោកហ៊ុនសែនខ្លួនមែនតើណាអញ្ចឹងហើយបានបាត់ខំទៅយកចិត្តសហរដ្ឋអាមេរិកគាត់ទៅសន្យាគាត់ចង់ចំណេញពេលហ្នឹងចំណេញពេលចេះតែថាចាំធ្វើអញ្ចេះចាំធ្វើអញ្ចោះប៉ុន្តែអ្វីដែលទាំងសហរដ្ឋអាមេរិកទាំងសហភាពអឺរ៉ុបទាមទារគឺឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យតើតើមានគណៈបកប្រឆាំងហើយនៅស្រុកខ្មែរគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេវិលចុះវិលឡើងគឺថាត្រូវទៅឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយលោកហ៊ុនសែនមិនអាចនិយាយបន្លំមិនអាចភូតកុហកគេបានយូរទេបាទបាទអាដាមជាការពិតណាស់ខាងសហភាពអឺរ៉ុបក៏ទាមទារឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយដោះដោះលែងលោកកម្មសខាចំហររបស់អាមេរិកក៏ទាមទារដូចគ្នាដែរបើសិនជាក្នុងករណីសង្គ្រោះជាតិរស់ឡើងវិញដោះលែងលោកកម្មសខាក៏ប៉ុន្តែមិនមានវត្តមានអាដាមនៅក្នុងការចូលរួមរបស់គណៈបកសង្គ្រោះជាតិទេដែលបើមានសេណារីយ៉ូបែបហ្នឹងមែនតើយ៉ាងម៉េចដែរអាដាមបាទមិនអាចកាត់សេណារីយ៉ូបែបនឹងកើតទេបើយើងមើលញាត់របស់សភាអឺរ៉ុបប្រហែល10ហើយញាត់ដែលបន្តបន្ទាប់ជាង10ឆ្នាំ5 10ឆ្នាំកន្លងមកនេះគឺសភាអឺរ៉ុបនឹងគេទៀមទាឲ្យអសរាជនដែលតំណាងឲ្យតាធិបតីមានក្រុមសុខាផងមានសមរងស៊ីផងដូច្នេះมันអាចធ្វើស្តង់ដា2ហើយឲ្យលោកក្រុមសុខារួចខ្លួនតំណាក់ចោលការចាត់ប្រកាន់ចំពោះលោកក្រុមសុខាឲ្យមិនតម្លាក់ចោលការចាប់ប្រកាន់ចំពោះខ្ញុំមិនអាចទៅរួចទេមិនអាចមានស្តង់ដារពីទេតែខ្ញុំមិនចាំបាច់និយាយពីករណីខ្ញុំទេព្រោះវាជាស្វ័យប្រវត្តិពេលណាលោកគឹមសុខាត្រូវគេតម្លាក់ចោលការចាប់ប្រកាន់ទាំងអស់ចំពោះខ្ញុំក៏ត្រូវគេចោលប្រកាន់ត្រូវគេតម្លាក់ចោលការចាប់ប្រកាន់ទាំងអស់ដែរបាទបញ្ហាដែលធំមួយទៀតប្រមាណថ្ងៃមកនេះឃើញអ្នកគាំទ្ររបស់អាយដាមនៅតែរងចាំអាយដាមដដាលនៅឯទីក្រុងបាងកកថាអាយដាមប្រកាសថានឹងទៅវិញកម្ពុជានៅពេលណាពួកគាត់នឹងទៅតាមអាយដាមជានិច្ចគាំទ្រអាយដាមជានិច្ចតាមផែនការនេះដូចម្ដេចដែរអាយដាមបាទស្ថានភាពអាចប្រែប្រួលមួយរំពេចឲ្យតែសម្ពាធអឺរ៉ុបខ្លាំងមែនតើលោកហ៊ុនសែនខាត់ទុនជ្រាយមែនតើគេសំពងគាត់ខ្លាំងមែនតើពេលនោះគឺខាត់ធ្វើអីក៏ធ្វើដែរដើម្បីឲ្យរក្សាប្រព័ន្ធ EBA ជៀសវាងកុំឲ្យសហរដ្ឋអាមេរិកផ្ដាច់ប្រព័ន្ធ GSP ហើយមានសម្ពាធអីច្រើនទៀតសម្ពាធមកលើបុគ្គលហ៊ុនសែនក្រុមគ្រួសារហ៊ុនសែនបពួកហ៊ុនសែនទ្រព្យសម្បត្តិពួកគាត់ទាំងអស់ហ្នឹងដែលយកទៅលាក់នៅសហរដ្ឋអាមេរិកហើយគេមិនអោយទៅជន់ដីសហរដ្ឋអាមេរិកពួកគ្នាដូចហ៊ុនសែនច្រើនចង់ឡើងចុះឡើងចុះទៅមកសហរដ្ឋអាមេរិកគេមានគ្រួសារគេនៅនោះផលប្រយោជន៍គេច្រើនណាស់នៅឯនោះយ៉ាងបានលោក Donald Trump សហរដ្ឋអាមេរិកដឹងចំណុចខ្សោយរបស់លោកហ៊ុនសែនតែគេសង្កត់ឲ្យចំចំណុចហើយចំពេលវេលានោះគឺលោកហ៊ុនសែនត្រូវតាមគេហើយបាទអាដាមមួយទៀតនៅថ្ងៃនេះអាដាមក៏បានប្រកាសដែរថាវិបត្តិនយោបាយនឹងបញ្ចប់នៅមុនថ្ងៃ12ខែក្រោយនេះហើយថាមិនបាច់ចរចាជាមួយលោកហ៊ុនសែនទេអ្វីដែលធ្វើឲ្យអាដាមមានជំនឿទំនុកចិត្តបែបនេះបាទមិនមែនខ្ញុំត្រូវចរចាជាមួយលោកហ៊ុនសែនទេឥឡូវនេះតួនាទីលោកហ៊ុនសែនគឺត្រូវតែឆ្លើយតបទៅនឹងសំណើទៅនឹងលក្ខខណ្ឌរបស់សហភាពអឺរ៉ុបអញ្ចឹងត្រូវដោះស្រាយជាមួយសហភាពអឺរ៉ុបទៅគណៈបកតគ្រូជាតិយើងនៅជាពីក្រោយយើងចាំតែស៊ីចំណេញទេបាទអញ្ចឹងមានន័យថាការមិត្តភូមិនិវត្តរបស់អាយដាមហើយនឹងការផ្លាស់ប្ដូរទៅលើចំហដឹកនាំថាស្ដារប្រជាធិបតេយ្យឡើងវិញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺអាស្រ័យទៅលើសហភាពអឺរ៉ុប
អាស្រ័យទៅលើសម្ពាធអន្តរជាតិអាស្រ័យទៅលើការទទួលខុសត្រូវរបស់លោកហ៊ុនសែនឲ្យគាត់យល់ថាសភាពការវាធ្ងន់ធ្ងរមិនមែនលេងសើចដោយគាត់ថាទេគាត់ថាចាំឈិនជួយគាត់ចាំយកលុយថវិកាជាតិប្រមូលពុនហើយយកពុននឹងទៅបើកប្រាក់ខែឲ្យកម្មករគាត់និយាយអត់ដឹងអីទាំងអស់អត់ចេះបុកលេខមិនក្រមទេពុនដាប្រមូលពីណាមកទៅបើកប្រាក់ខែឲ្យកម្មករគិតមើលបើកម្មករប្រាក់ខែថាជិត200ដុល្លារយើងគុណមួយឆ្នាំគុណនឹង12ទៅគុណនឹង8សែនកម្មករទៅវាចូល1,000,000 ដុល្លារមិនអាចរកលុយពីណាងាយមកអញ្ចឹងទេលោកហ៊ុនសែនគាត់និយាយអត់ដឹងខ្ចោលអីទេខ្ញុំសង្ឃឹមថាជីវិតហ្នឹងប្រហែលមានអ្នកដែលនៅជុំវិញគាត់តែចេះដឹងជាងគាត់អាចពន្យល់គាត់ពេលហ្នឹងគាត់ដឹងខ្លួនពេលហ្នឹងគាត់នឹងភ័យខ្លាចអ្វីដែលសហភាពអឺរ៉ុបគេគៀបសង្កត់ពីព្រោះគាត់លើមិនថាយល់អំពីលក្ខណៈទួនធននឹងផងបាទតាមការសម្ភាសរបស់ខ្ញុំបាទមុននេះបន្តិចជាមួយលោកនិតមេនីលោកនិតមេនីក៏មិនទាន់សន្និដ្ឋានបាន 100% ថាតើការផ្លាស់ប្ដូរជំហររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះងាកមកចាប់ដៃជាមួយអាមេរិកកសាងទំនាក់ទំនងល្អការទូតល្អឡើងវិញហើយការបដិញ្ញាការសន្យាទៅលើការស្ដារប្រជាធិបតេយ្យនេះជាជំហរពិតប្រាកដជាឆន្ទៈពិតប្រាកដឬក៏ជាលបាយនយោបាយចាស់ឡើងវិញអាចសម្ដៅថាជាការពន្យាពេលដើម្បីពន្យាពេលទាញយក EBA នេះបន្តទៀតឬក៏ពន្យាពេលណាមួយនោះបើសិនជាក្នុងករណីការផ្លាស់ប្ដូរជំហររបស់លោកហ៊ុនសែននៅពេលនេះជាការពន្យាពេលតើខាងគណៈបកសង្គ្រោះជាតិខាងអាយដមវិញនឹងមានអ្វីវិធានការអ្វីបន្ថែមទៀតពន្យាពេលនោះវាមិនអាចពន្យាពេលជារៀងរហូតទេវាមានការបរិឆេទរបស់វាដែលត្រូវតែគ្រប់ជាកំហិតដូចទីសហភាពអឺរ៉ុបការបរិឆេទរបស់គេអសនវិទ្យរបស់គេគឺថាលោកហ៊ុនសែនត្រូវតែបំពេញលក្ខខណ្ឌដែលគេបានកំណត់ឲ្យគាត់បំពេញគឺបំពេញឲ្យបានមុនថ្ងៃ12ខែធ្នូឆ្នាំ2019នេះសល់តែ2អាទិត្យទៀតមិនអាចបញ្ជាពេលលើសពី2អាទិត្យនឹងទៀតទេអញ្ចឹងហើយចំពោះសហរដ្ឋអាមេរិកអញ្ចឹងដែរគេមិនមែនតែឆោតចាញ់បោកហ៊ុនសែនឲ្យហ៊ុនសែនបញ្ជាពេលចេះតែបញ្ជាពលលោកហ៊ុនសែនបញ្ជាពេល25ឆ្នាំហើយដូច្នេះគេមិនឲ្យហ៊ុនសែនផលភូតផលចេះតែបញ្ជាទេបញ្ជាអត់បានទេបញ្ជាខ្ញុំជឿថានៅចុងឆ្នាំ2019នឹងដើមឆ្នាំ2020នៅសល់តែមួយខែពីរខែទៀតនេះយើងដឹងសោះខ្មៅហើយបាទអាយដាំកតាអ្វីខ្លះដែលធ្វើឲ្យលោកហ៊ុនសែនមិនអាចបញ្ជាពេលបន្តទៅមុខទៀតបានទីមួយខ្ញុំចង់សួរទាក់ទងនឹងបញ្ហាសេដ្ឋកិច្ចដែលសាយដំណាក់ជំនាញខាងសេដ្ឋកិច្ចផងបើហើយនឹងនយោបាយការបរទេសពីចំណុចនឹងសម្រាប់កម្ពុជាបើសិនជាលោកហ៊ុនសែនបញ្ជាពេលមែនតើនឹងមានបញ្ហាអ្វីទៅលើកតាសេដ្ឋកិច្ចហើយនឹងនយោបាយការបរទេសរបស់កម្ពុជាបាទវាមានវិស័យច្រើនពីវាឆ្លងពីវិស័យមួយទៅវិស័យមួយយើងចាប់ដើមពីវិស័យពាណិជ្ជកម្មវិស័យពាណិជ្ជកម្មនោះគឺគេភ្ជួរប្រព័ន្ធអនុគ្រោះពន្ធគឺពីមុនយើងមិនបង់ពន្ធឲ្យចង់នាំទំនិញមកប្រមាណក៏បានដែរអត់ការកំណត់ចំពោះបរិមាណអត់មានកូតាទេកូតាក៏អត់ពន្ធដារក៏អត់អញ្ចឹងហើយបានងាយស្រួលផលិតផលចេញពីប្រទេសកម្ពុជាងាយស្រួលទៅលក់នៅលើទីផ្សារសហភាពអឺរ៉ុបហើយទីផ្សារសហភាពអឺរ៉ុបគឺធំជាងគេទាំងអស់ក្នុងពិភពលោកសម្រាប់ទំនិញដែលនាំចេញប្រទេសពីប្រទេសកម្ពុជាទៅលក់នៅក្រៅប្រទេសហើយយើងដឹងហើយថាបើទីផ្សារពីសហភាពអឺរ៉ុបរឹតបិទមិនបិទទាំងអស់ប៉ុន្តែបើបិទមួយផ្នែកក៏ពេលហ្នឹងក៏មានវិបត្តិធ្ងន់ធ្ងរចំពោះប្រទេសកម្ពុជាពីព្រោះយើងអត់មានឧស្សាហកម្មអ្វីដែលនាំចេញក្រៅពីសម្ភារបំពាក់ស្បែកជើងអីទាំងអស់ហ្នឹងមានតិចតួចណាប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺសម្ភារបំពាក់អញ្ចឹងហើយបើវិបត្តិពាណិជ្ជកម្មយើងបាត់បង់ទីផ្សារវាធ្លាក់ទៅក្នុងវិស័យសេដ្ឋកិច្ចពីព្រោះពេលនោះគឺកម្មករបាត់បង់ការងារបាត់បង់ប្រាក់ខែបាត់បង់ជីវភាពរស់នៅអានោះគឺវិបត្តិសេដ្ឋកិច្ចនោះគឺធ្ងន់ធ្ងរមែនទែនហើយវិបត្តិសេដ្ឋកិច្ចនោះវាឆ្លងទៅក្នុងវិស័យសង្គមมันអាចនៅសក់ទេបើកម្មកររាប់សែនអ្នក
ក្រុមគ្រួសារកម្មករម៉ែកម្មករអ្នកដែលរស់អាស្រ័យលើប្រាក់ខែកម្មករហ្នឹងគឺរាប់លានអ្នកអញ្ចឹងបើប្រជាពលរដ្ឋរាប់លានអ្នកបាត់បង់ប្រាក់ចំណូលរបស់ខ្លួនដែលធ្លាប់តែមានពីមុនមកអាហ្នឹងវាខ្លាយទៅជាវិបត្តិសង្គមធ្ងន់មែនទែនហើយវិបត្តិសង្គមហ្នឹងវាឆ្លងទៅតាមនយោបាយពីព្រោះពេលហ្នឹងអ្នកទទួលខុសត្រូវគ្រប់មជ្ឈដ្ឋានទាំងអស់គេថាអីមិនអាចមិនត្រូវបណ្ដោយឲ្យហ៊ុនសែនធ្វើប្រទេសដាស់អញ្ចឹងឯងតែបដូររបបហ៊ុនសែនឲ្យទាល់តែបានពីព្រោះពីមុនវាគ្រាន់តែរឿងប្រជាធិបតេយ្យរឿងសិទ្ធិមនុស្សរឿងអីហ្នឹងម្នាក់ម្នាក់គេថាចេះអត់ក្រមអីខ្លះអញ្ចឹងទៅចាំមើលអីអញ្ចឹងទៅប៉ុន្តែរឿងក្រពះរឿងក្រពះរឿងឆ្នាំងបាយមិនអាចចាំបានទេបើហ៊ុនសែនគាត់ធ្វើអាក្រក់ធ្វើឲ្យប៉ះពាល់ឆ្នាំងបាយគាត់ទៅវិញឆ្នាំងបាយកម្មករខ្ទេចកម្មករអត់បាយក្រុមគ្រួសារកម្មករអត់បាយរហូតដល់ជនបាត់ម៉ែឪកម្មករជួបការលំបាកគឺពេលហ្នឹងរបបហ៊ុនសែនគឺវិស័យនយោបាយហ្នឹងក៏លោកហ៊ុនសែនមិនអាចទប់ទល់បានដែរបាទបាទអាដាមអរគុណជាចុងក្រោយខ្ញុំងាកមកពីកិច្ចប្រជុំនៅអាមេរិកនេះវិញតើកិច្ចប្រជុំនៅអាមេរិកជាមួយថ្នាក់ដឹកនាំឬក៏អ្នកគាំទ្រគណៈបកសង្គ្រោះជាតិហើយនឹងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនោះនឹងផ្ដោតលើរបៀបវិរៈអ្វីខ្លះដើម្បីជំរុញជនបានបាទហើយនឹងពង្រឹងស្មារតីរួបរមគ្នារវាងសម្ព័ន្ធភាពកម្មសខាសមរង្ស៊ីដូចណីខ្លះបាទសូមចេញឥឡូវនេះអំណោយផលសម្រាប់អ្នកប្រជាធិបតេយ្យនៃប្រទេសកម្ពុជាជាពិសេសសម្រាប់គណៈបកសង្គ្រោះជាតិពីព្រោះសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបជាពិសេសសហរដ្ឋអាមេរិកគេមានជំហររឿងមួយច្បាស់លាស់គេចង់ឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាព្រោះហ៊ុនសែនបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគេត្រូវតែជំរុញគេមិនអាចអនុគ្រោះថាឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាស្លាប់ស្ដោកដោយសព្វថ្ងៃទេហើយការសន្និដ្ឋានទី2មិនអាចមានលទ្ធិប្រជាធិបតេយ្យបានទេបើគ្មានគណៈបកប្រឆាំងអានឹងច្បាស់ហើយឥឡូវនេះសកលខ្មែរខ្លាយទៅជារបបឯកបកបកតែមួយបើបកតែមួយនឹងមានបកកាន់អំណាចតែមួយឬអត់មានគណៈបកប្រឆាំងអានឹងជាលក្ខណៈសម្គាល់នៃរបបផ្ដាច់ការហើយលក្ខណៈសម្គាល់ថាលទ្ធិប្រជាធិបតេយ្យស្លាប់មែនទែនហើយនៅប្រទេសកម្ពុជាអញ្ចឹងត្រូវតែមានគណៈបកប្រឆាំងតែដោយសកលខ្មែរឥឡូវគេយល់ច្បាស់ថាគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេលទ្ធផលនៃការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2018ណាកន្លងទៅនេះជាងមួយឆ្នាំមុននេះគេឃើញថាគណៈបកដែលលោកហ៊ុនសែនគាត់ជំរុញឲ្យថាមកប្រកួតប្រជែងធ្វើគណៈបកប្រឆាំងខ្លាំងខ្លាយអត់មានប្រជារាស្ត្រណាបោះឆ្នោតឲ្យទេអញ្ចឹងគណៈបកតូចតាចគណៈបកប្រឆាំងខ្លាំងខ្លាយទាំងអស់នោះគឺតើទួលសម្លេងតិចហើយនៅរដ្ឋសភារកអសនៈតែមួយក៏គ្មានដែរក៏មិនបានដែរអញ្ចឹងហើយឃើញនៅរដ្ឋសភាមានគណៈបកលោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាតែមួយហ្នឹងហ្នឹងមានន័យថាមិនអាចទេចង់ឲ្យគណៈបកចង់ឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញត្រូវតែមានគណៈបកប្រឆាំងដើម្បីឲ្យមានគណៈបកប្រឆាំងពិតប្រាកដមានវត្តមានពិតប្រាកដត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញអញ្ចឹងស្ថានភាពនេះវាអំណោយផលយើងឲ្យហ៊ុនសែនទៅតតាំងជាមួយអាមេរិកទៅតតាំងជាមួយសហភាពអឺរ៉ុបទៅបើពេលណាឃើញថាហ៊ុនសែនគាត់ទុកអត់ជាប់ទេគាត់ត្រូវឲ្យលទ្ធិប្រជាធិបតេយ្យដំណើរការឡើងវិញគឺគាត់ត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទអាយដាមជាចុងក្រោយដើម្បីជាចុងក្រោយអាយដាមមានសារអ្វីទៅលោកកម្មសខាបាទខ្ញុំសូមសម្ដែងការគោរពការស្ញើការកោតសរសើរចំពោះលោកកឹមសុខាខ្ញុំដឹងថាគោលចំណងលោកកឹមសុខារឹងមាំលោកហ៊ុនសែនគាត់ចង់កាច់លោកកឹមសុខាតែកាច់អត់បាក់បើលោកកឹមសុខាគាត់ឲ្យតម្រុយតែបន្តិចថាឥឡូវនេះគាត់សូមពិចារណាពីលទ្ធភាពបែកពីសំរងស៊ីបើគាត់និយាយតែប៉ុណ្ណឹងណាហ៊ុនសែនដោះលែងគាត់ភ្លាមបើលោកកឹមសុខាឲ្យតម្រុយថាឥឡូវនេះគាត់បោះបង់ចោលគណៈបកសង្គ្រោះជាតិគាត់ឈប់ជាមជាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពេលនឹងហ៊ុនសែនដោះលែងគឹមសុខាភ្លាមហើយបើគឹមសុខាឲ្យតម្រុយថាគាត់ទៅបើកគណៈបកថ្មីឬមួយគាត់ទៅដឹកនាំគណៈបកសិទ្ធិមនុស្សវិញដោយបំភ្លេចចោលគណៈបកសង្គ្រោះជាតិពេលនោះលោកហ៊ុនសែនដោះលែងលោកគឹមសុខាភ្លាមតែបើលោកហ៊ុនសែនមិនទាន់ដោះលែងលោកគឹមសុខាមានន័យថាលោកគឹមសុខារឹងមាំហើយលោកគឹមសុខាប្រកាន់ចំហដូចខ្ញុំអញ្ចឹងចំហគឹមសុខាសំរងស៊ីគឺជាមនុស្សតែមួយបាទបាទអរគុណច្រើនអាដាមយើងនឹងខ្ញុំសង្ឃឹមថាអាដាមនឹងមានពេលចូលរួមនៅក្នុងសិទ្ធិយោផ្សាយផ្ទាល់របស់អាស៊ីសេរីនៅឯរដ្ឋធានីវ៉ាស៊ីនតោននេះទីនៅពេលដែលអាដាមចេញមកស្រុកអាមេរិកនោះបាទសូមគោរពលាបាទបាទអរគុណបាទជំរាបលា EBA EBA ហ្នឹងខ្ញុំមិនបាច់បញ្យលទៀតទេមិនបាច់បញ្យលទៀតទេអស់ន័យ
អស់ដីបងប្អូនណាកុំឲ្យមានអាខ្លះណានឹងមកស្រែកគម្រាម EBA មើលតាសវណ្ណបើអត់ EBA ទៅវាមិនបាច់អាហ្អែងគង់តងាប់អីគេចឹងថាអានិតអញទេហ្អែងហេតុផល EBA ហ្អែងទុកម្ដុំតាខ្លួនអើយអញខ្ពើមហេតុផល EBA ហ្អែងទុកម្ដុំតាខ្លួនអើយអញខ្ពើមហេតុផល EBA ហ្អែងទុកម្ដុំតាខ្លួនអើយអញខ្ពើមគេអស់ចឹងមកលើមែនទេបងប្អូនអត់ទេញ៉ោវាម៉ាំងម៉ាំងចឹងតែឆាប់ចប់ហើយមានដល់ខ្លះគេថាអូបន្តិចទៀតលៀនដាតហើយទៅគេកាត់ EBA ស្អីលៀនដាតចាំតែលៀនដាតព្រោះអីអត់មានយកពី EBA ហ្នឹងទេអត់មានយកពីអានាំចេញនាំចូលអារឿងសម្លៀកបំពាក់ស្អីស្អីហ្នឹងទេអត់ទេអត់ទេ